បងប្អូនមួយចំនួនប្រហែលមិនទាន់ដឹងពីរបៀបមើលក្រដាស់100ដុល្លារពិតប្រាកដគេមើលយ៉ាងម៉េចទេអញ្ចឹងថ្ងៃនេះតោះទៅមើលពីរបៀបក្នុងការមើលលុយក្រដាស់100ដុល្លារពិតប្រាកដតើគេមើលយ៉ាងម៉េចអូខេចំណុចទី1គឺអ្នកនរគ្នាត្រូវមើលពីមុខដែលមានរូបលតា Franklin ហ្នឹងគឺអ្នកនរគ្នានឹងឃើញលេខ100ធំហ្នឹងអ្នកនរគ្នាផ្នែកខាងស្ដាំហ្នឹងណាអូខេលេខ100ធំហ្នឹងគឺវាមានលក្ខណៈពិសេសគឺវាមានចំណាំងហើយវានឹងធ្វើការបដូរពណ៌នៅពេលអ្នកនរគ្នាធ្វើការផ្ដៀងដាក់ប្រាក់ចុះឡើងហ្នឹងវានឹងធ្វើការបដូរពណ៌ពីពណ៌ទងដែងទៅកាន់ពណ៌បៃតងហ្នឹងគឺជាចំណុចត្រូវមើលលុយដុល្លារពិតប្រាកដចំណុចទី1អូខេចំណុចទី2អ្នកនរគ្នាត្រូវមើលលើរូបលតា Franklin ហ្នឹងហើយរូបលតា Franklin កន្លែងកអារបស់គាត់អ្នកនរគ្នាអ្នកនរគ្នាអាចយកស្ទាបដូចយើងស្ទាបសាច់កណាត់សាច់អីពេលយើងទិញកអារណាអ្នកនរគ្នាស្ទាបទៅវាមានសភាពក្រើមអញ្ចឹងសភាពក្រើមនោះគឺជាការកត់សម្គាល់ថាលុយនេះគឺលុយពិតប្រាកដហើយអូខេតទៅមកចំណុចទី3អ្នកនរគ្នាត្រូវទៅមើលទៅលើរូបជួងរូបខាងមុខដែលមានប្រធានអ្នកប្តីនោះគឺមើលទៅលើរូបជួងអូខេដោយអ្នកនរគ្នាឃើញក្នុងរូបហ្នឹងរូបជួងនោះវាមានលក្ខណៈពិសេសអញ្ចឹងវាមានចំណាំងដូចគ្នាអញ្ចឹងនៅពេលដែលអ្នកនរគ្នាធ្វើការផ្អៀងក្រដាស់ប្រាក់ចុះឡើងនោះរូបជួងនោះវានឹងធ្វើការបដូរពណ៌ពីពណ៌ទងដែងទៅកាន់ពណ៌បៃតងនៅពេលដែលអ្នកនរគ្នាធ្វើការផ្អៀងក្រដាស់ប្រាក់ណាអញ្ចឹងជាសភាពមើលលុយដុល្លារពិតប្រាកដគឺចំណុចនេះអូខេចំណុចទី4គឺអ្នកនរគ្នាមើលទៅលើចំណុចខៀវចំក្រដាស់លុយអ្នកនរគ្នាដែលឃើញចំណុចខៀវអានេះគេហៅថា 3D ribbon 3D ribbon នោះគឺវាមានលក្ខណៈពិសេសគឺវាមានចំណាំងជាពិសេសគឺវារំលេចលេខ100អ្នកនរគ្នាអញ្ចឹងលេខ100នឹងទៀតសតបើសិនជាអ្នកនរគ្នាធ្វើការផ្អៀងក្រដាស់ប្រាក់ច្រោះឡើងនោះគឺលេខ100នឹងគឺវានឹងធ្វើចលនាអានេះគឺជាការមើលលុយដុល្លារពិតប្រាកដគឺមើលចំណុចនឹងមួយទៀតអូខេចំណុចចុងក្រោយអ្នកនរគ្នាអាចយកលុយក្រដាស់ប្រាក់100ដុល្លារដាក់ឲ្យត្រូវពលឺនោះលើកឲ្យមើលទៅនៅផ្នែកខាងស្ដាំនោះអ្នកនរគ្នានឹងឃើញសមលលោកតា Franklin ហ្នឹងគឺកាលណាតែអ្នកនរគ្នាមើលឃើញសមលរូបលោកតា Franklin បែបហ្នឹងមានន័យថាសភាពលុយនឹងគឺជាលុយដុល្លារពិតប្រាកដអញ្ចឹងត្រឡប់មកវិញទេបើសិនជាបងប្អូនអត់ចេះមើលតាលុយដុល្លារពិតប្រាកដគេមើលយ៉ាងម៉េចទេអ្នកនរគ្នាមើលប្រមាណចំណុចដូចខ្ញុំរៀបរាប់នោះអ្នកនរគ្នានឹងដឹងច្បាស់ថាលុយនឹងជាលុយដុល្លារពិតប្រាកដឬមួយក៏លុយដុល្លារខ្លាំងខ្លាយអូខេអរគុណអ្នកនរគ្នាសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំហើយជួបខ្ញុំនៅវីដេអូក្រោយទៀតបាទសូមអរគុណ